នាឡិកាដៃដែលខ្ញុំកាន់នេះគឺ model Hermes GPS ទាំង version Ultra បាទស៊េរីចុងក្រោយហើយបងប្អូនអរគ្នាតួខ្លួនវាគឺជាប្រភេទ stainless steel ណាបាទធន់បាទគឺមកកប់តែម្ដងហើយដែលពិសេសគឺវាមាន GPS 6គ្រាប់នេះជាមើលតែកន្លែងនេះក៏ដឹងថាវាជានាឡិកាដៃ model GPS ហើយបងប្អូនអរគ្នាទិញបាទរបស់ក្រុមហ៊ុន MS Premium គឺមានអក្សរ MS នៅកន្លែងនេះសម្រាប់ version Ultra ហើយនៅខាងនេះគឺមានបាទជាមួយនឹង logo ដែលបង្ហាញថាវាជានាឡិកាដៃបាទសម្រាប់ចូលព្រៃបាទឬក៏ផ្សងព្រេងមានន័យថាវាធន់ណាOK អញ្ចឹងបើសិនជាយើងទៅលេខមកមើលមុខនាឡិកាដៃវិញមុខនាឡិកាដៃនេះគឺបងប្រុសបាទវរៈសេនីយ៍ឯកបាទប៉ាន់ណារិនណាបាទគាត់បានធ្វើការកំងបាទឲ្យខាងក្រុមហ៊ុន custom ជូន OK ហើយមួយទៀតគឺបាទបងវរៈសេនីយ៍ឯកឯកបានដនណាគាត់ខាងប៉ូលីសទេបាទគាត់ធ្វើការបាទកំងដូចគ្នាអញ្ចឹងខ្សែនេះជាមួយនឹងឈុតនាឡិកាដៃនេះគឺប៉ូលីសក៏ត្រូវតែហ៊ានក៏ត្រូវបងប្អូនអរគ្នាអាចមើលជាក់ស្ដែងបានណាឬក៏មកតេស្តគុណភាពដល់ទីតាំងហាងផ្ទាល់បានល្អចាំទិញមិនល្អមិនទិញនិយាយច្បាស់ច្បាស់ហើយតម្លៃល្អមែនតើបងប្អូនអរគ្នាតុនតុនណាហើយអីដែលពិសេសជាងនេះបងប្អូនអាចប្រើជាភាសាខ្មែរ100%បាទអាចតាមដានអំពីការដុតខ្លាញ់ការស្រកគីឡូរបស់បងប្អូនអរគ្នាណាបាទនេះឃើញទេបាទអាចតាមដានអំពីចង្វាក់បេះដូងលំហាត់ប្រាណណាបាទតាមដានការគេងពោះបាទឈាមរបស់យើងស្ទង់ជាមួយនឹងភាព stress ប្រើត្រីវិស័យប្រើ GPS គឺមក complete ជាងនាឡិកាដៃដែលមានតម្លៃធូរស្តង់ដារទាហានហើយរូបរាងស្អាតបែបនេះគឺមិនងាយមានទេបាទ OK អញ្ចឹងបើសិនបងបងចង់បាននាឡិកាដៃ model បាទ MS GPS តាម version Ultra តម្លៃធូរគុណភាពល្អមានការធានាពីខាងក្រុមហ៊ុនត្រឹមត្រូវហើយជាមួយនឹងមុខងារច្រើនបងប្អូនទាំងគ្នាអាចអញ្ជើញដល់ទីតាំងហាង Main Store Cambodia ផ្ទាល់បានឬក៏បាទ chat ទៅ page ឥឡូវនេះដើម្បីទទួលបានព័ត៌មានកាន់តែច្បាស់ហ៊ាននិយាយថាវាជាតម្លៃដែលទន់ជាងគេបាទសម្រាប់នាឡិកាដៃស្តង់ដារទាហានតែម្ដងបាទអរគុណ។